ខ្ញុំសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមYouTube ថ្ងៃនេះបានមកជួបជាមួយនឹងសមាជិកវីដេអូស្វែងជាថ្មីបាទពាក់ព័ន្ធនឹងការឡាយយើងពោះរូបដើម្បីយកទៅប៊ូសតែយើងពោះរូបប៊ូសបងប្អូនមួយចំនួនដឹងហើយគាត់យករូបពោះហើយគាត់ពោះហើយគាត់ចាប់ដាក់ប៊ូសហុកប៊ូសផងហ្នឹងគាត់ស្មុគមកគាត់ក្នុងផេកមកគាត់អ្នកខ្លះក៏ចោតស្ប៉ាមទៅអ្នកខ្លះក៏មិនចោតស្ប៉ាមទៅ បាទនៅក្នុងនេះខ្ញុំមានកម្មវិធីមួយសម្រាប់តែជួយដល់បងប្អូនប្រិយមិត្តអស់គ្នាដែលយើងមុខផងទៅតើរូបភាពដែលយើងមុខទៅហ្នឹងតើវាមានបញ្ហាអត់ហើយកម្រិតអ្នកមើលច្រើនឬក៏តិចបាទកម្រិតអ្នកមើលច្រើនឬក៏តិចតិចឬក៏ច្រើនបាទទៅលើកម្មវិធីហ្នឹងគឺវាបង្ហាញជាក់ស្ដែងទៅលើបងប្អូនប្រិយមិត្តអស់គ្នាគាត់ឌូបាទវាបង្ហាញថារូបភាពហ្នឹងឌូទៅទទួលបានណា មនុស្សច្រើនចូលមើលបុះទៅវាស្ប៉ាមបុះទៅគឺវាអត់ឲ្យគេមើលតែម្ដងគឺវាមិនឲ្យគេមើលវាមិនបង្ហាញបាទនៅកន្លែងត្រឹមខ្ញុំនឹងចែកជូនទៅដល់បងប្អូនប្រិយមិត្តអស់គ្នាដែលគាត់ជួបបញ្ហាហ្នឹងបាទយើងក្រឡេកមកខាងស្ដាំដៃរបស់ខ្ញុំនេះបាទនេះគឺជាកម្មវិធីគេថា image check okay ខាងលើដែលសញ្ញាគូសខៀវនេះមានន័យថាពេលដែលយើងអាប់ឡូតរូបភាពទៅ គឺវាលោតប្រចេញពណ៌ខៀវហ្នឹងគឺ image tag okay នេះគឺមានន័យថារូបភាពរបស់យើងហ្នឹងគឺល្អអាចបុះទៅមានអ្នកមើលច្រើនគឺរ៉ានអានីមលលីមានន័យថាវានឹងរ៉ានធម្មតាហើយវាកម្រិតល្អបើសិនជាយើងញ៉ាំពណ៌ខៀវណាយើងមកឡាញ់ image tag low image tag low នេះមានន័យថាការរិចរបស់យើងយើងអាចបុះបានតែរិច ថាឥឡូវគេមើលបានគេមើលក្នុងចំនួនមករៀលគេមើល5000នាក់វាធ្លាក់មកនៅទាំង3000នាក់អញ្ចឹងណាវាបាត់2000នាក់ហើយអ៊ីមេចថេកមេឌៀអ៊ីមេចថេកមេឌៀនេះគឺមានន័យថាយើងអាចនេះបានយើងអាចបោះបានក៏ប៉ុន្តែឲ្យថាឥឡូវមករៀលមើល5000នាក់វាធ្លាក់មករៀលហ្នឹងបានតែ1500នាក់ទេណាមករៀលហ្នឹងណាមករៀលមើលបាន1500នាក់គឺវាបាត់ហើយ ហើយណាស់វាអត់ឃ្លាំងទេដោយសារយើងរូបភាពច្រើនតទៅទៀតទី4គឺ image tech high កាយយកអេនមែនណតរ៉ាន់មានន័យថាគឺយើងអាចបោះបានតែវាអត់រ៉ាន់តែម្ដងវាអត់មានអ្នកមើលសោះតែម្ដងគឺរូបភាពរបស់យើងអត់មានអ្នកមើលទេណាវាមានបញ្ហាឬក៏ស្ប៉ាមតែម្ដងអ្នកមានបញ្ហាឬក៏ស្ប៉ាមតែម្ដងចំណុចទី4ណា នឹងហើយចំណុចទី1យើងមកមើលចំណុចទី1នេះគឺគេហៅ image tech okay មានន័យថាគឺផុសរូបទៅបុះទៅមានអ្នកមើលច្រើនណាស់ក៏ចង់ចូលមើលរបស់យើងដែរអូណាស់ក៏បានបានឃើញរបស់យើងដែរខ្ញុំតូនណាស់ណាស់ឃើញរបស់យើងដែរគឺរូបភាពយើងនឹងគឺល្អដោយអត់ស្ប៉ាមច្រើន อิมเมจเทคโลนี่คือเมื่อบ้านถึง3000อะไรจังเติ้ลนะกลายที่3นี่คืออิมเมจเทคเมเดียมนะอิมเมจเทคเมเดียมนี่คืออันนี้ถ้าเป็ดแต่ยังพอรูปบุกเติ้ลเวียเต็มเบอร์ถึงแถมปอนเวียนั่นซอถึง1500อะไรคือก็ปีปอนอะไรจังเติ้ลนะนั่นไงแต่อิมเมจเทคไฮนี่อันนั้นวิสปามตามดอกหรือก็ វាស្ប៉ាមយកតែម្ដងណាដែលយើងមិនអាប់រូស្ប៉ាមបើមិនរៀបទៅក៏មានអ្នកមើលដែរណាបើវាអាប់រូក៏មានអ្នកមើលដែរគឺមានអ្នកមើលតែម្ដងអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចតាឥឡូវចាប់ដើមទាំងអស់គ្នាយើងអាប់លុបរូបភាពមកឥឡូវខ្ញុំចូលមកខ្ញុំចូលមកខាងនេះតំទៀតខ្ញុំចូលមកក្រោមខ្ញុំយកពាក្យនេះមក แล้วคือมาลดรูปวิดีโอมวยอ่ะรูปเพียบมวยอ่ะผมขอส่งไปตามรถกรรมอัพนี่อ่ะบ่าเลยเวียนตอนลดรูปเพียบมาแต่เวียนลดมาเนี่ยผมบอกอย่างเงี้ยฉะนั้นในกรณีรูปแรกผมชอบตัวบุ๊กคือ image tag okay มีนัยท่ารูปเพียบนั่นคือหล่อบ่ได้รอยเนี่ยรูปเพียบนั่นนะเป็นอักษรอักษรยังอาจจะติดมาหน่อยอักษรดักจานเป้ในรูปเพียบนั่นมีปัญญาอีกฉะนั้นในกรณีคือ image tag okay มีนัยท่า คือรูปเพียบนั่งหล่อคือบุ๊กตั้งมีนิ่งมือจราบุ๊กมีนิ่งมือจราอัตราบุ๊กมีนิ่งมือจรา
ណាមានថារូបភាពនោះវានៅក្នុងកម្រិតល្អណាឥឡូវយើងទៅរើសរូបភាពមួយទៀតខាងរូបភាពនេះចោលបាទហើយជាមួយរូបភាពមួយទៀតដែលខ្ញុំដាក់មកបាទនេះឃើញទេ image tag high ឃើញទេ image tag high you may not reach your audience because there too much tag in the ad image facebookអញ្ចឹងឡើងនេះបងប្អូននិយាយគ្នារូបអសរច្រើនអសរច្រើនវា image tag high មានន័យថាពេលដែលយើងផុសរូបទៅវា approve មែនណាខ្លាំងនេះខ្ញុំផុសរូបទៅក៏ approve ប៉ុន្តែវា attitude មានន័យថាការរងចាំ attitude ការរងចាំអញ្ចឹង attitude ការរងចាំនេះគឺអត់ចាញ់ឲ្យយើងទេវាអត់អស់លុយយើងទេហើយក៏វា approve ដែរអប្រួយយើងតែវាដាក់ attitude នៅពេលយើងប៊ូផុសហើយវាលោត attitude មានន័យថាឲ្យត្រងចាំប៉ុន្តែវាអប្រួយណាប៉ុន្តែវាដាក់ attitude នៅកន្លែង active ហ្នឹងយើងធម្មតាយើងប៊ូវាមាន active មែនទេវាមាន active នៅកន្លែងប៊ូហ្នឹងវាអប្រួយវាលោត active ហើយមិនអញ្ចឹងហ្នឹងពេលប៊ូហើយវាលោត active ហើយមានន័យថារូបភាពនេះចាប់តាមគេមើលឃើញហើយណាដែលយើងឌូនឹងតែកន្លែងយើងដាក់អសរច្រើនវាអត់ប្រូដូចគ្នាតែវាលោតអាកន្លែង active នោះវាលោត attitude វិញណា attitude មានន័យថាដាក់កំណត់ពេលវេលាអញ្ចឹងកំណត់ពេលវេលាឥឡូវយើងធ្លាប់ហើយផុសរូបដាក់ attitude ផុសថាយើងផុសពីម៉ោង3តែយើងចង់ឲ្យគឺឃើញម៉ោង5ម៉ោង5អត់វាលោតមែនទេ attitude ហ្នឹងហ៎អញ្ចឹង attitude ហ្នឹងអញ្ចឹងនៅកន្លែងនេះដូចគ្នាណាហ្នឹងហើយអញ្ចឹងបងប្អូនមុននឹងប៊ូសផុសនៅរូបភាពណាមួយសូមពិនិត្យមើលកន្លែងហ្នឹងណាពិនិត្យមើលកន្លែងហ្នឹងតើយើងគួរប៊ូសផុសយ៉ាងម៉េចណាប៊ូសផុសធ្វើយ៉ាងម៉េចបើមានបញ្ហាអញ្ចឹងយើងប៊ូសផុសរូបភាពមិនច្រើនទេត្រឹម3 4 2 3ឯហ្នឹងណាហ្នឹងរូបភាពដែលប៊ូសផុសល្អគឺ2 1 2 3ណា1 2 3តែប៉ុណ្ណឹងទេអញ្ចឹងបងប្អូនឲ្យសាកយកមកដាក់នៅក្នុងនេះសិនបើសិននិយាយចេញអា image tag okay អញ្ចឹងបងប្អូនអាចនេះបានអាចកហៅថាយកទៅបុផុសបានមែនទេហ្នឹងហើយរូបភាពយើង edit ខ្លួនឯងហ្នឹងអញ្ចឹងយើងអាចបុផុសបានហើយយើងកុំឲ្យបុផុសទៅអូមកថាវានៅត្រឹម image tag low នេះក៏វាបាត់បង់នៅថាវិការយើងច្រើនហ្នឹងមិនអញ្ចឹងហ្នឹងហើយវាអត់ទៅរិចអញ្ចឹង image tag medium នេះខ្ញុំមកពីដើមមកខ្ញុំប៊ូសផុសខ្ញុំចេះឆ្លងមិនគេប៊ូសផុសគេមើលដល់តា1រៀលមើលបល់ដល់ 2-3k 4-5k មិនក៏ខ្ញុំមើលបានដល់500នាក់អីចឹងប៊ូសផុសហ្នឹងហើយដល់ពេលយើងមិនចេះស្ដាយគឺមានបញ្ហាអញ្ចឹងហ្នឹងហើយវាស្ដាយមានបញ្ហាអញ្ចឹងអញ្ចឹងយើងចង់ប៊ូសផុសដែលមានចេកទេបាទមានចេកទេគឺយើងប៊ូសផុសដោយយើងដាក់កំណត់យើងថាយើងយកមក upload វាចូល Facebook សិនឯកម្មវិធី Facebook អញ្ចឹងយកវាមក upload សិនហើយ Facebook វានឹងប្រាប់យើងថាគួរធ្វើយ៉ាងម៉េចណាគួរឲ្យ book ឬក៏អត់អញ្ចឹងយើងនៅកន្លែងនេះយើងបងប្អូនគ្នាបាទអរគុណច្រើនសម្រាប់បងប្អូនប្រិយមិត្តអរគ្នាដែលតែងតែទស្សនានៅក្នុងវីដេអូនេះបើចង់ចូល page យើងខ្ញុំអាចចូលនៅក្នុង channel មកហើយចុច page ទៅបាទបាទអរគុណច្រើនបើមានកន្លែងណាក៏ឆ្កងសូមអភ័យទោសហើយអាចនិយាយគុណនៅខាងក្រោមដើម្បីស្ថាបនាទាំងអស់គ្នា